ជំរាបសួរបងនាងខ្ញុំជាសុតការីប្រចាំការនៅក្នុងអសតស្ថាននេះតែបងជួយមកថ្ងៃនេះមានបញ្ហាសុខភាពអ្វីដែរចាជំរាបសួរអ្នកគ្រូខ្ញុំចង់ជាអសតដែលមាននៅក្នុងវិជ្ជាវិទ្យានេះអសតដែលនឹងត្រូវផ្ដល់ជូនបងនេះមានឈ្មោះថា Malok ដែលមានសារធាតុសកម្ម Aluminium Hydroxide 400 មីលីក្រាម និង Magnesium Hydroxide 400 មីលីក្រាម ក្រោមទម្រង់ជាអសតគ្រាប់អសតMalok នេះត្រូវបានគេប្រើប្រាស់សម្រាប់ព្យាបាលជំងឺចុកច្អល់ចុងដង្ហើមនិងពិបាកក្នុងការរំលាយអាហាររបៀបប្រើគឺអសតMalokនេះត្រូវទំពាមុនលេបកម្រិតប្រើប្រាស់ម្ដងមួយគ្រាប់នៅពេលចុកច្អល់ចុងដង្ហើមរយៈពេលប្រើប្រាស់គឺលេបក្នុងរយៈពេល10ថ្ងៃសម្រាប់សញ្ញាគ្រោះថ្នាក់នៅក្នុងករណីដែលបងមានរោគសញ្ញាដែលសង្ស័យថាមានគ្រោះថ្នាក់បណ្ដាលមកពីអសតដូចជាពិបាកក្នុងការលេបអាហារឬក្អួតមានឈាមសូមប្រញាប់ទៅជួបគ្រូពេទ្យជាបន្ទាន់ដំបូងមាននៅក្នុងពេលសម្រាប់ព្យាបាលនៅផ្ទះត្រូវចងចាំនៅផលរំខាននិងសញ្ញាគ្រោះថ្នាក់ខាងលើហើយសូមទុកដាក់ឱសថនៅកន្លែងដែលមិនមានសំណើមនិងកម្ដៅខ្ពស់ដំបូងមានដើម្បីកុំឲ្យជំងឺមានសភាពធ្ងន់ធ្ងរជាថ្មីម្ដងទៀតគឺត្រូវប្រើប្រាស់ឱសថឲ្យបានត្រឹមត្រូវតាមវេជ្ជបញ្ជាកុំបរិភោគអាហារដែលមានរសជាតិជូរកាហ្វេស្រានិងជក់បារីអញ្ចឹងតើបងចាំអំពីរបៀបប្រើកម្រិតប្រើនិងរយៈពេលប្រើប្រាស់ដែរទេបងចាអ្នកគ្រូខ្ញុំដូចជាចាំអត់សូវបានចាបងអញ្ចឹងខ្ញុំសូមសង្ខេបចំណុចសំខាន់នៃការប្រើប្រាស់ឱសថMalokនេះជូនបងណាអញ្ចឹងឱសថMalokនេះត្រូវទំពាមុនលេបម្ដងមួយគ្រាប់នៅពេលចុកច្អល់ចុងដង្ហើមមួយថ្ងៃមិនលើសពី4ដងហើយប្រើប្រាស់រយៈពេល10ថ្ងៃសូមអរគុណបងអញ្ចឹងចូលបងអូននិយាយអំពីសកម្មភាពឱសថMalokនៅក្នុងការព្យាបាលជំងឺចាអ្នកគ្រូឱសថMalokជាឱសថបន្សាបអាស៊ីតនៅក្នុងក្រពះអរគុណអ្នកគ្រូ